بسم الله الرحمن الرحيم. الحمد لله الذي أرسل إلينا رسولا مبشرا ونذيرا وداعيا إلى الله بإذنه وسراجا منيرا. وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله. اللهم صل على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. بمو إسلام تقاح جيتي سرلاني نكنا ميرين تبه جيت غيني كي ينا لك جيك أمبي لأخان نيكا لأخان ربا خد بح جمعات ពូកាពីមេរៀនលើក4យើងបាននិយាយហើយអំពីខុតបាជុំអាត់ហើយនឹងរុកុនរបស់ខុតបាជុំអាត់តែថ្ងៃនេះយើងនឹងលើកយកអំពីលក្ខខណ្ឌរបស់ខុតបាជុំអាត់យើងដឹងហើយថាសារ៉ាត់ហើយនឹងរុកុនសារ៉ាត់របស់អ៊ីបាដាតនីមួយៗឬក៏រុកុនរបស់អ៊ីបាដាតនីមួយៗគឺត្រូវតែជាភាពចាំបាច់ដូចគ្នាមានន័យថាទាំងរុកុនទាំងសារ៉ាត់ត្រូវតែមានសម្រាប់អ៊ីបាដាតនោះបើមិនដូច្នោះទេគឺមិនត្រឹមត្រូវទេការធ្វើអ៊ីបាដានោះវាគ្រាន់តែខុសគ្នារវាងរុកុនហើយនឹងសារ៉ាត់នេះដោយហេតុថាសារ៉ាត់ត្រូវតែមានមុនពេលចាប់ផ្ដើមធ្វើអ៊ីបាដានោះដោយឡែករុកុនគឺចាប់ពីពេលចាប់ផ្ដើមធ្វើអ៊ីបាដានោះរហូតដល់ចប់គឺតែខុសនេះប៉ុណ្្នឹងទេតែលក្ខណៈទាំងពីរនេះគឺត្រូវតែមានប្រសិនបើមិនមានអ៊ីបាដានោះគឺមិនត្រឹមត្រូវទេចឹងនៅក្នុងសារ៉ាត់ខុតរបស់ជំអាត់នេះវាមានសារ៉ាត់ដែលអិត្តិហ្វាក់ឧឡាម៉ាហើយវាមានសារ៉ាត់ខ្លះគឺវាមានការខិលាភាខ្លះជុំវិញបញ្ហាថាលក្ខណៈរបស់សារ៉ាត់នោះឯងអញ្ចឹងដូចជាសារ៉ាត់ដែលតកតូននឹងបញ្ហាការឯកភាពគ្នាគឺខុតរបស់យុមអាចត្រូវតែសោតនៅពេលដែលចូលវកទូសម្បះយ៉ាងយុមអាចមានន័យថាมันអាចសោតមុនបានទេมันអាចសោតមុនវកទូបានទេត្រូវតែសោតនៅពេលដែលចូលវកទូអញ្ចឹងនេះគឺជាសារ៉ាត់ឯកភាពគ្នាដូចគ្នាដែរប្រសិនបាទខុតបាសនេះគឺត្រូវតែសោតនៅមុនសម្បះយ៉ាងយប់អាចចាទី1មានតែចូលនៅពេលដែលវាចូលបកទូហើយសម្បះខុតបាសសារ៉ាត់ទី2នេះមានន័យថាខុតបាសលុះត្រាតែធ្វើនៅមុនសម្បះយ៉ាងយប់អាចមិនអាចធ្វើក្រោយសម្បះយ៉ាងយប់អាចបានទេអញ្ចឹងបានជាយើងសង្កេតឃើញថាខុតបាសថ្ងៃរយ៉ាខុសពីខុតបាសថ្ងៃយប់អាត់ថ្ងៃយប់អាត់គឺយើងសូត្រខុតរបស់ហើយបានយើងសម្បះយ៉ាងយប់អាត់តែដល់ឡែកថ្ងៃរយ៉ាគឺយើងសូត្រយើងសម្បះយ៉ាងហើយបានយើងសូត្រខុតរបស់ជាក្រោយអញ្ចឹងពីនេះគឺមានលក្ខណៈខុសគ្នាអញ្ចឹងសារ៉ាត់ទាំងពីរនេះណាទី1ចូលពេលវេលាទី2ត្រូវធ្វើមុនសម្បះយ៉ាងគឺជាសារ៉ាត់ដែលឯកភាពគ្នារវាងសាសនាវិទូអ៊ីស្លាមដល់ឡែកសារ៉ាត់ខាងក្រោមនេះគឺជាសារ៉ាត់ដែលមានការខិលាបគ្នាណាដូចជានៀតមានន័យថាតើខតិបដែលសោតខុតរបស់នេះត្រូវនៀតថាខ្លួននឹងសោតខុតរបស់ដើម្បីសម្រេចយ៉ាងយមអាចឬក៏អត់ចឹងអ៊ូឡាម៉ាមួយចំនួនថាចាំបាច់ត្រូវតែនៀតដោយសារអីយោងតាមហាឌីសរបស់រ៉ាស៊ូលឡោះសាឡាមថាអ៊ីនណាមលអាបាលុប៊ីនីយ៉ាតរលទងវើទាំងអស់វាត្រឹមត្រូវមិនត្រឹមត្រូវអាស្រ័យទៅលើការនៀតគឺការតាំងចិត្តនោះឯងចឹងអ្នកសោតខុតរបស់សម្រាប់យមអាចក៏ត្រូវតែដឹងថាខ្លួនសោតខុតរបស់នោះដើម្បីសម្រាប់ថ្ងៃយមអាចមិនអាចថាមិននៀតបានទេនេះគឺអ៊ូឡាម៉ាខ្លះបានដាក់លក្ខខណ្ឌដូចនេះទី2សារ៉ាត់ដែលមានការខិលាបគ្នាគឺការសូត្រខុតរបស់នោះអ៊ូឡាម៉ាខ្លះបានលើកឡើងថាចាំបាច់ត្រូវតែសូត្រឲ្យលឺតែអ៊ូឡាម៉ាមួយចំនួនលើកឡើងថាអត់ទេមិនបាច់ចាំលឺទេគឺសូត្រតិចតិច
អញ្ចឹងយើងមើលថានេះក៏ជាការខិលលើគ្នាប៉ុន្តែម្នាក់ម្នាក់គឺគ្មាននរណាមួយបដិសេធថាមិនត្រូវសូត្រខុនរបស់នោះទេគឺត្រូវតែសូត្រប៉ុន្តែភាគច្រើនសំដៅទៅលើថាខុនរបស់ធម្មតាកាលណាយើងសូត្រតិចតិចគឺអ្នកដែលមកស្ដាប់គឺមិនទទួលបានផលទេចឹងទៀមទីឲ្យសូត្រលឺណាតាមរយៈសំឡេងក្តីឬក៏តាមរយៈអូខុសនៈសັບមីក្រូហ្វូនក្តីគឺត្រូវតែលឺហើយយើងមើលជាក់ស្ដែងថាគ្មានការសូត្រខុនរបស់ណាមួយដែលខុសទីបឡើងទៅសូត្រម្នាក់ឯងឬតម្នាក់ឯងនោះទេគឺសម្រាប់ផលប្រយោជន៍អ្នកដែលទៅស្ដាប់ព្រោះថ្ងៃយប់អាចជាថ្ងៃដែលទទួលនូវមេរៀនសំខាន់សំខាន់តាមរយៈខុនរបស់នេះចឹងទៀមទីឲ្យមានការជាក់សូត្រលឺចឹងនេះគ្រាន់តែជាការលើកឡើងរបស់អ៊ូឡាម៉ារវាងទស្សនៈនៃការខ្វែងកម្រិតនេះតិចតួចជុំវិញបញ្ហាសូត្រលឺនិងការនិយាយទៅប្រឯងប៉ុន្តែម្នាក់ម្នាក់គ្មាននរណាមួយបដិសេធថាមិនត្រូវសូត្រខុនរបស់នោះទេតើតើនៅប្រកាសសុណាត់សម្រាប់ខុនរបស់អានេះសារ៉ាត់ចុះសុណាត់យើងដឹងហើយថាសុណាត់នេះក៏3ដែលខតទីបត្រូវធ្វើដើម្បីទទួលបានផលបុណ្យព្រោះវាជាការថតចម្លងពីនប៊ីមូហាម៉ាត់សាឡាមដែលជាគំរូតើតួនបញ្ខាការសូត្រនេះចឹងអ៊ូឡាម៉ាបានលើកឡើងថាទី1គឺសុណាត់ឲ្យឌូអើសម្រាប់អ្នកមូស្លីមដើម្បីឲ្យមានការអ្នកហៅថាឌូអើសុំព្រះអល់ឡោះឲ្យបានតតាប់នៅក្នុងសាសនារបស់អ៊ីស្លាមមានន័យថាឲ្យទទួលបានចឹងឲ្យបំភ្លឺបង្ហាញទៅលើអ្នកមូស្លីមឲ្យទទួលបង្ហាញទៅភ្លឺបង្ហាញនៅផ្លូវដ៏ត្រង់ត្រូវដល់អ្នកមូស្លីមយើងឌូអើសុំព្រះអល់ឡោះនេះជាសុណាត់ដែលអ៊ូឡាម៉ាបានលើកឡើងហើយដូចគ្នាដែរក៏ការទូអាសុំឲ្យថ្នាក់ដឹកនាំនៃអ្នកមូស្លីមមានអ្នកដឹកនាំប្រទេសតាមកម្រិតឲ្យទទួលបានសុខភាពល្អឲ្យគាត់ប្រកាន់នូវភាពយុត្តិធម៌អានេះគឺជាការខតទីបទៀមទីឲ្យមានការសុំទូអាពីអល់ឡោះផងព្រោះកាលណាអល់ឡោះតៅហ្វីកដល់ថ្នាក់ដឹកនាំរបស់យើងអាល់ហាំឌូលីឡាះគឺការរស់នៅមួយប្រកបដោយសុខសេមសានដោយយោងទៅតាមប្រសាសន៍របស់នប៊ីយើងឬក៏យោងទៅតាមទង្វើរបស់នប៊ីយើងមូហាម៉ាត់សាឡាមដែលមានបញ្ជាក់នៅក្នុងហាឌីសថាកាណាអ៊ីザខតបាយោមលជូម៉ាទីដុអាវអាសារប៊ីអ៊ីស្បៃហ៊ីវអមនានាសវអមនានាសមានន័យថានប៊ីយើងមូហាម៉ាត់សាឡាមនៅពេលដែលលោកសូត្រខុតបានៅថ្ងៃយុម៉ាត់គឺលោកតែងតែដុអាហើយលោកនឹងធ្វើសញ្ញាដោយដៃពេលខ្លះគឺលោកដាក់ជាសញ្ញានៅដៃហើយមនុស្សនឹងគឺមានការសូត្រអាមីនណាប៉ុន្តែអាមីនរបស់អ្នកដែលស្ដាប់ខុនរបស់នេះគឺទាមទារឲ្យតិចតិចណាតែយើងធ្វើស្ដាប់តែនៅក្នុងខ្លួននៅក្នុងសម្រាប់តែខ្លួនរបស់យើងបានហើយអានឹងគឺមានន័យថាជាសុណាះដែលយើងអាចធ្វើបានសម្រាប់គាត់ទៀតគឺអាចធ្វើបានប្រកាសសុណាះទី2សម្រាប់ខុនរបស់គឺទាមទារឲ្យគាត់ទៀតនេះគឺសូត្រអឈរមានន័យថានៅក្នុងសុណាះរបស់រ៉ាសូលឡោះគឺលោកឈរត្រូវតែសូត្រនឹងឈរតែម្ដងពេលដែលឡើងសូត្រគឺឈរបន្តមកអង្គុយនៅចន្លោះខុនរបស់ទាំងពីរណាបន្តមកបានឡើងឈរសម្រាប់ខុនរបស់ទី2ដោយយោងទៅតាមហាឌីសដែលនាំមកដោយយាបៀតអ៊ីប្នូសាមរ៉ាគាត់បាននិយាយថាកានារ៉ាសូលឡោះសុលឡោះអ៊ីសឡាមយ៉ាខ្ទុបកោអ៊ីម៉ានស៊ុមម៉ាយ៉ាជីលីសស៊ុមម៉ាយ៉ាគូមូហ្វាយ៉ាខ្ទុបوَمَنْ حَدَّثَكَ أَنَّهُ يَخْطُبْ جَالِسًا فَقَدْ كَذَبَ អញ្ចឹងពិតក៏បាននិយាយថានប៊ីសុលសាឡាមលោកសូត្រខុនរបស់គឺលោកសូត្រឈរបន្ទាប់ពីចប់ខុនរបស់ទី1លោកអង្គុយបន្ទាប់មកលោកក្រោកឈរទៀតហើយសូត្រខុនរបស់ទៀតហើយយើពិតក៏បាននិយាយថាបុគ្គលណាហើយដែលនិយាយប្រាប់អ្នកឯងទាំងអស់គ្នាថានប៊ីលោកសូត្រខុនរបស់អង្គុយគឺបុគ្គលនោះពិតជាកុហកហើយមានន័យថាអ្វីដែលឃើញជាក់ស្ដែងគឺនប៊ីលោកសូត្រខុនរបស់គឺសូត្រលោកសូត្រឈរហើយអ្វីដែលយើងឃើញថាធ្វើនៅគ្រប់មិសិតទាំងអស់ដែលយើងធ្វើតាមសុណាះរបស់រ៉ាសូលឡោះគឺយើងឈរទាំងអស់គ្នាសម្រាប់កតិប
ចំណុចទី3ដែលជាប្រការសុណាត់នេះក៏បីអខតិនសូត្រកលែងណាដែលមានខ្ពស់ជាងម៉ាក់ម៉ុមដូចជានៅក្នុងហាឌីសបញ្ជាក់ប្រាប់ថានប៊ីលោកសូត្រនៅលើមីមបើអញ្ចឹងយើងតែងតែឃើញថាម៉ាស៊ីនមួយមួយគឺយើងតែងតែធ្វើមីមបើឬក៏ដាក់កៅអីឲ្យខ្ពស់បន្តិចទោះបីម៉ាស៊ីនតូចយ៉ាងណាក៏ដោយយើងមានកលែងសម្រាប់ខតិបឡើងហើយដាក់កៅអីអង្គុយឲ្យបានខ្ពស់ជាងបន្តិចនេះហើយគឺជាសុណាត់របស់នប៊ីយើងមូហាម៉ាត់សុសឡាមប្រការទី4គឺខតិបត្រូវសូត្រខុតបាពីនៅក្នុងសម្ដែងយ៉ាងយំអាននេះហើយបំបែករវាងខុតបាទាំងពីរនេះគឺតាមរយៈការអង្គុយនៅចន្លោះខុតបានីមួយនីមួយផុតពីខុតបាមួយអង្គុយបន្តិចហើយបានងើបឡើងសូត្រខុតបាទី2អញ្ចឹងមានអ្នកដូចអទេសដែលបានរៀបការដោយយាវិតអ៊ីប៊្នុសាមរ៉ះខាងលើខាងដើមនេះឯងដូចគ្នាដែរគឺមានហាឌីសបញ្ជាក់ប្រាប់ថានប៊ីលោកសូត្រខុតបាពីរនេះគឺសញ្ញាបវាគឺមានន័យថាលោកសូត្រខុតបាទី1វិញជាងខុតបាទី2នេះគុនបាទី2ដោយមានការលើកឡើងពីហាឌីសរ៉ាស៊ូលឡោះសាឡាមណាអ៊ីនតិវ៉ាអ៊ីនតិវ៉ាលសឡាតិរ៉ាជូលីវ៉ាកស្រាខុតបាទីហ៊ីមិនអ៊ីនតុនមីនហ្វិកហ៊ីវ៉ាអតីលុសសឡាតាវ៉ាអកស៊ីរូអលខុតបាតាមានន័យថាប្រកបណាស់ការសម្បះយ៉ាងវែងរបស់បុរសបុគ្គលម្នាក់ហើយនឹងការសូត្រខ្លីនៃការខុតរបស់គាត់គាត់សង្ខេបមានន័យខ្លីបន្តិចនឹងគឺជាសញ្ញាសម្គាល់ថាបុគ្គលនោះគឺជាអ្នកដែលយល់អំពីសាសនានេះជាសម្ដីរបស់រ៉ាស៊ូលឡោះសាឡាមដូច្នេះចូលពួកអ្នកអាចធ្វើវែងសម្បះយ៉ាងតែចូលពួកអ្នកធ្វើខ្លីសម្រាប់ការសូត្រខុតបាជាងកន្លែងនេះគឺជាសុណាស់មួយដែលបង្ហាញប្រាប់ថានប៊ីជំរុញឲ្យខុតទីគឺសូត្រខុតបាកុំវែងពេកនៅលំមដែលអាចទទួលយកបានដែលជាពិសេសក្នុងពេលបច្ចុប្បន្នហើយនឹងអ្នកដែលនៅតំបន់ទីផ្សារឧទាហរណ៍ឬក៏តំបន់កន្លែងការងារណានៅទីក្រុងក្តីឬក៏នៅទីប្រជុំជនសម្រាប់គេថាអ្នករវល់ការងារនៅច្រើនណាណាអញ្ចឹងទៀមទីឲ្យគាត់ទៀមនឹងសូត្រមកលំមអញ្ចឹងកាលណាវែងពេកមនុស្សក៏ត្រូវធុញហើយលែងចង់ស្ដាប់ណាប៉ុន្តែទោះបីយ៉ាងណាក៏ដោយគឺទាំងអ្នកទាំងខុតទីបទាំងអ្នកដែលទៅសម្បះយ៉ាងយំអាចគឺយើងចង់បានទទួលបានផលដូចគ្នាពេលខ្លះខុតរបស់ខ្លះទៀមទីឲ្យចាប់សាច់រឿងរបស់វាវាអាចអស់បន្លាយខុសគ្នាបន្តិចបន្តួចអញ្ចឹងអ្នកដែលយើងទៅសម្បះយ៉ាងគឺទៀមទីការសបត់ដូចគ្នាដែរព្រោះកាលណាយើងសបត់ស្ដាប់ខុតរបស់ឬក៏យើងសបត់នៅក្នុងពេលដែលយើងកំពុងតែអង្គុយក្នុងមស្ជីដនេះក៏ជារូបភាពនៃការអេតិកុសមួយទទួលបានផលពីអល់ឡោះជាម្ចាស់ដែរអញ្ចឹងពេលខ្លះតាមរយៈនៃការអូសទាញរបស់សៃតនគឺធ្វើឲ្យបុគ្គលខ្លះគឺក៏អត់ចង់ស្ដាប់ទេគុណវះតែធៀបពិតដោយតែលើកឡើងខាងដើមថាគុណវះគឺមានសារៈសំខាន់ណាស់សម្រាប់ថ្ងៃយប់អាត់ក្នុងប្រការសុណាត់ផងដែរគឺអ៊ូឡាម៉ាបានលើកឡើងថាខតីបពេលដែលឡើងទៅដល់ member ឲ្យសាឡាមបែរមុខមកកាន់មានអ្នកបែរមុខមកសម្ដៅអ្នកដែរទៅសម្បាយយ៉ាងធម្មតាយើងឃើញថាទិសរបស់ខតិបឈរគឺបែរខ្នងសម្ដៅគីប្លាត់ហើយមុខបែរមកសម្ដៅផ្ទុយពីទិសគីប្លាត់អញ្ចឹងប្រឈមនឹងអ្នកដែលទៅសម្បះយ៉ាងគឺបែរមុខសម្ដៅទិសគីប្លាត់អញ្ចឹងមានន័យថាមើលគ្នាទៅវិញទៅមកអញ្ចឹងកន្លែងនេះហើយដែលអ៊ូឡាម៉ាបានលើកឡើងថាពេលដែលឡើងទៅនឹងខតិបដែលឡើងទៅនឹងគឺគាត់អង្គុយរងចាំអ្នកវាំងនេះវាំងចប់អាសានសម័យនប៊ីយើងមូហាម៉ាត់សុសឡាមលោកអាសានតែមួយទេគឺពេលខតិបឡើងទៅដល់ member អាសានចប់បានគាត់ចាប់ដើមការសូត្រខុតបាអានេះគឺជាសុណាស់មួយដែលគាត់ត្រូវរងឡើងទៅអង្គុយរងចាំឲ្យផុតហើយបានផុតអាសានហើយបានគាត់សូត្រខុតបាដូចគ្នាដែរគឺនេះគឺជាអ្វីដែលអ៊ូឡាម៉ាបានលើកឡើងអំពីប្រការសុណាត់តកតូននឹងបញ្ហាសុណាត់របស់ខុតបាយុមអាត់អញ្ចឹងយើងឃើញថាមាន7 8ចំណុចដែលអ៊ូឡាម៉ាបានលើកឡើងនេះហើយភ្ជាប់ទៅជាមួយនឹងប្រការសុរកុនហើយនឹងសារ៉ាត់នេះគឺធ្វើឲ្យខុតបានេះគឺគ្រប់ដំណប់នៃការពេញលិញ
ទៅតាមអ្វីដែលរ៉ាស៊ូលុលឡោះសាឡាមលោកបានសូត្រហើយលោកជាគំរូឲ្យយើងមើលហើយការថតចម្លងតក្នុងគ្នាពីសាហាបត្តិបន្តមកដល់យើងពេលបច្ចុប្បន្នតាមរយៈអ៊ូឡាម៉ាដែលបន្សល់ទុកទាំងឯកសារទាំងចំណាជាទង្វើរបស់អ្នកដែលប្រតិបត្តិមុនដូចជានប៊ីយើងបន្តមកសាហាបត្តិរបស់រ៉ាស៊ូលុលឡោះគឺបង្ហាញប្រាប់ថាអ្វីដែលយើងកំពុងតែធ្វើរូបភាពដែលយើងកំពុងធ្វើតាមម៉ាស៊ីននីមួយៗនេះគឺពិតជាมันមានអ្វីមួយជាការឆ្លំឆ្លងទេឲ្យតែអ្វីដែលមានបញ្ជាក់នៅក្នុងសុណះរបស់រ៉ាស៊ូលុលឡោះសាឡាមជាងគ្មានអ្វីមួយប្រសើរជាងការប្រកាន់យកនៅសុណះរបស់រ៉ាស៊ូលុលឡោះសាឡាមទេព្រោះបើទោះបីជាយើងយល់ថាវាតិចប៉ុន្តែសុណះរបស់រ៉ាស៊ូលុលឡោះអល់ឡោះទទួលស្គាល់វាគ្រប់គ្រាន់ហើយតិចប៉ុន្តែបានផលវាប្រសើរជាងការធ្វើច្រើនចាប់ពីនេះចាប់ពីនោះមកច្រើនក៏ប៉ុន្តែខុសពីសុណះរបស់រ៉ាស៊ូលុលឡោះសាឡាមជានៅក្នុងសាសនាប្រសិនបើយើងធ្វើគិតថាច្រើនល្អគឺមិនដូច្នោះទេព្រោះកាលណាបានជាអល់ឡោះដាក់រ៉ាស៊ូលមកនេះគឺដើម្បីទប់ចំណុចមួយថាកុំឲ្យមនុស្សធ្វើអីតាមទង្វើចិត្តរបស់ខ្លួនគឺទៅធ្វើតាមគំរូគឺនបីយើងមហាម៉ូសសាឡាមអញ្ចឹងបានជាអល់ឡោះដាក់ច្បាប់មកតាមរយៈរ៉ាស៊ូលអញ្ចឹងរាល់អ៊ីបាដាតទាំងអស់កុំឡាថាឡាយខុតរបស់យុមអាតគឺគ្រប់អ៊ីបាដាតទាំងអស់គឺធ្វើតាមសុណះរបស់រ៉ាស៊ូលសាឡាមគឺគ្រប់គ្រាន់ហើយទទួលបានផលពីអល់ឡោះជាម្ចាស់ព្រោះអល់ឡោះទទួលស្គាល់តែទង្វើរ៉ាស៊ូលរបស់ទ្រង់ដែលនាំមកតែប៉ុណ្ណឹងឯង Hadha wa sallallahu ala nabiyyina Muhammadin wa ala alihi wa sahbihi ajma'in Assalamu alaykum wa rahmatullahi ta'ala wa barakatuh